សូមសូមចូលឯកេនគ្រូបាច់សិនសិនចេះអូទៀលមកកកើតនឹងទៀលចិត្តអូទៀលហើយមកមកមកចូលតារកមកកើតហ្នឹងណាតាមទៀលចិត្តអូទៀលទៅទៀលណាមកប្រហែលទៅ
4នាក់អត់បែកនេះតាប់រត់3ក្រុមនេះបែកមកអ្នកក្នុងពេជ្រណាមកតាត់អត់ទេតែរស្មីរត់មកអត់ប៉ុណ្ណឹងជួបជួបប្រាក់ឧបជាណាឆាយាគ្រូមឹងសាងបោះលោកអត់បងអត់ដូរយកថ្មីសម្ដេចដូរយកថ្មីឆាយាចាឆាយាមិនជាយ៉ាងចាស់ហ្នឹងជេទទួលបានសេណាសេហើយណាអូតើសេហើយមកណាចាំសេហើយណាណាណាក្តៅណាណាអបព្រិនណាសម្បៃសុំព្រៀងស្វាយប្រកបសម្បៃជាផ្លាស់សុខភាពកម្លាំងកម្លាំងមកមានថាបញ្ញាណាជីវិតវ័យទៅខាងណាចូលសុខភាពប្រចាំវ័យចាប់ឈរខាងនោះមកអរគុណពេញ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 
ណារៀបចំហើយចាក់ឡើងហ្នឹងហើយណាលេងបាយប្រាំកោបាននៅពីតអត់បានមកតែអ្នកលេងពីតពីតចាក់នេះមកមករដោះទីមកនំដែរពីតដល់ហើយចាយយកតាអានយូរគណាអូខេចូលទៅរកមកកោរកោណាគណាកោមកបងមិនមិនជោគថាជោគខាងមុនហើយកម្មរបស់ថាហើយយើងយកតាមម៉ោងកម្មពីខែនេះគាត់ហើយមិនមិនលក្ខណៈគួរគឺតាមបាទតែទៀតបើឡើងណាស់តាមពីពងរៀបចំមីក្រូវ៉ាន់ណាស់ណាមិនមែនទេណាមណាមដាក់សុសុតមិនដាក់មីក្រូដាក់ដាក់មីក្រូណាណាណាសុសុតជិះបានបាន